Mẹ mong muốn ta
Ah!
ក្រីមណ្ឌលកញ្ញាទី2ទីបាទច្រោះសម្លេងគ្នាបងអូនតាអាចស៊ីគ្នាទេចាគាត់ទីចំងស្រីបន់អ្នកខ្ញុំសន្ធិរាមានតែខោនឹងអត់មានអត់ជាអត់ជាមានមើលតែបើមានតាគ្រីមនុស្សទេទេគ្រីមនុស្សណាស់ទៅសាទូសាប់ដែលមានសភៅគ្រីមនុស្សនោះដែលខាងណោះមានតែកៅរមៃអត់ជាមានអ្នកប្រហែលនឹងមានតែរស់តែតអូនអត់ញ៉ាំទេបងចាប់ហើយចាប់ណែអូអត់ញ៉ាំទេបងទេបងបងញ៉ាំដេញអូននេះញ៉ាំចង់មកចង់អូនចង់ព្រឹកគេតែកុំឲ្យចាប់ពីលោករីមមកណាម៉ាទៀតទៅឡើយនេះគឺម៉ាបងទៀតមិនខិតយើងមកមេតាអូកំងហើយអត់មានទីមួយជួយជុំខ្ញុំស្អីក្បាលដែរអីក្បាលនេះចាចាជាកប៉ាអេអត់ដែរស្អីក្បាលដែរអញ្ចឹងជាចាប់សាច់គោជាចាប់សាច់គោសាច់ទាជាសាច់គោបាច់ទាចាមេតានេះបាទអូខេអូខេអត់មានទីចាចាមានសញ្ញាពីមួយពីទេវាអត់មានមានតែគ្រីមមនុស្សទៅទេណាណាអូជួយអត់ថាគ្រីមមនុស្សទេទៅណាច្រើនស្ពែយកអានសុផើលេសផើយកមកទេតែសុបិសិនយ៉ាមកគេមៀតណានៅកាយចិត្តទាំង
Yeah, baby,
ែរបស់ខ្ញុំនឹង